ភាពជាអ្នកដឹកនាំរបស់ព្រះបាទជ័យវរ្ម័នទី7នៅពេលដែលឮឈ្មោះជ័យវរ្ម័នទី7អ្នកនឹងនឹកឃើញដល់អតីតកាលដ៏រុងរឿងមួយរបស់ខ្មែរកាលពីសម័យអង្គរកូនខ្មែរជាច្រើនស្គាល់ព្រះនាមរបស់ព្រះអង្គក៏ប៉ុន្តែភាគច្រើនមិនបានដឹងអំពីប្រវត្តិនិងស្នាដៃដឹកនាំរបស់ព្រះអង្គនោះទេតើព្រះបាទជ័យវរ្ម័នទី7បានធ្វើអ្វីខ្លះបានជាអាណាចក្រខ្មែរក្រោមការដឹកនាំរបស់ព្រះអង្គរីកលូតលាស់រុងរឿងនិងខ្លាំងពូកែម្ល៉េះបើអ្នកបានចូលទៅទស្សនាសារមន្ទីរជាតិដែលស្ថិតនៅជាប់ព្រះបរមរាជវាំងទិសខាងជើងអ្នកនឹងឃើញរូបសំណាកព្រះបាទជ័យវរ្ម័នទី7អង្គុយសមាធិជាមួយទឹកមុខញញឹមក្នុងសភាពស្ងប់ស្ងាត់ដែលស្ថិតនៅក្នុងផ្នែកខាងលិចនៃសារមន្ទីរជាតិបើអ្នកឈរគោរពទល់មុខរូបសំណាកព្រះអង្គហើយក្រឡេកមើលខាងឆ្វេងដៃអ្នកនឹងឃើញផែនទីអាណាចក្រខ្មែរដ៏ធំទូលាយក្នុងរជ្ជកាលរបស់ព្រះអង្គនៃឆ្នាំ1881ដល់ឆ្នាំ1220នៃគ្រិស្តសករាជដែលគ្រប់គ្រងផ្ទៃដីប្រទេសកម្ពុជាបច្ចុប្បន្នប្រទេសថៃឡាវខាងត្បូងវៀតណាមភាគកណ្តាលចុះក្រោមដែលអតីតជានគរចម្ប៉ានិងកម្ពុជាក្រោមនិងចំណែកខ្លះនៃប្រទេសម៉ាឡេស៊ីរហូតដល់ជ្រោយកោះក្រេះនិងផ្នែកខ្លះនៃប្រទេសភូមារហូតដល់ទន្លេសាឡាវីនប្រវត្តិវិទូបានចាត់ទុកព្រះអង្គជាក្សត្រខ្មែរដែលមានឫទ្ធានុភាពខ្លាំងបំផុតក្នុងប្រវត្តិសាស្ត្រកម្ពុជាតែយើងជាកូនខ្មែរអាចរៀនសូត្រអ្វីខ្លះពីភាពជាអ្នកដឹកនាំរបស់មហាក្សត្រដ៏ខ្លាំងពូកែនិងបុព្វបុរសដ៏មហិមារបស់យើងមុននឹងស្វែងយល់អំពីភាពជាអ្នកដឹកនាំគំរូរបស់ព្រះបាទជ័យវរ្ម័នទី7យើងគួរយល់ដឹងត្រួសត្រាសអំពីជីវប្រវត្តិរបស់ព្រះអង្គព្រះអង្គប្រសូតនៅឆ្នាំ1122ជាបុត្ររបស់ព្រះមហាក្សត្រធរណិន្ទ្រវរ្ម័នទី2ដែលគ្រងរាជនៅឆ្នាំ1150ដល់1160និងមានមាតាជាម្ចាស់ក្សត្រីដែលមានព្រះនាមស្រីជ័យរាជចូឌាមុនីព្រះអង្គមានព្រះនាមដើមថាជ័យវរធនបើអ្នកសង្កេតមើលមុខមាត់រៀងរៅរូបសំណាកព្រះបាទជ័យវរ្ម័នទី7អ្នកអាចសន្និដ្ឋានបានថាយុវជនជ័យវរធនមានរូបរាងខ្ពស់ស្រឡះស្រស់សង្ហាជាមួយទឹកមុខញញឹមស្វាហាប់ឆ្លៀសវៃនិងក្លាហានជ័យវរធនបានរៀបអភិសេកជាមួយមហាក្សត្រីដ៏ស្រស់សុភាមួយអង្គដែលមាននាមថាជ័យរាជទេវីតែពេលវេលានៃការរៀបអភិសេកនេះពុំមានឯកសារណាបញ្ជាក់ច្បាស់នោះទេតាមឯកសារប្រវត្តិសាស្ត្រនិងស្នាដៃបន្សល់ទុកជាប្រាង្គប្រាសាទនិងឋាននៃហេដ្ឋារចនាសម្ព័ន្ធមួយចំនួនដែលបានកសាងឡើងក្នុងរជ្ជកាលរបស់ព្រះអង្គយើងអាចធ្វើការបកស្រាយសន្និដ្ឋានអំពីភាពជាអ្នកដឹកនាំរបស់ព្រះបាទជ័យវរ្ម័នទី7សម្រាប់ការរៀនសូត្រនិងយកជាគំរូក្នុងការបំពេញតួនាទីរបស់យើងមិនថាយើងជាអ្នកដឹកនាំគ្រួសារអង្គការសមាគមក្រុមហ៊ុនឬស្ថាប័នណាទេតទៅនេះជាសម្រងនៃភាពជាអ្នកដឹកនាំរបស់ព្រះបាទជ័យវរ្ម័នទី7ដែលយើងអាចស្វែងយល់និងបកស្រាយដើម្បីទុកជាគតិសម្រាប់ការរៀនសូត្រដល់កូនខ្មែរជំនាន់នេះនិងជំនាន់ក្រោយក្នុងការបំពេញកាតព្វកិច្ចជាអ្នកដឹកនាំសេចក្តីសុខរបស់ជាតិជារឿងធំចម្បងព្រះមហាក្សត្រធរណិន្ទ្រវរ្ម័នទី2ដែលជាបិតារបស់ជ័យវរធនបានសុគតនៅឆ្នាំ1160នៅពេលដែលជ័យវរធនកំពុងបំពេញបេសកកម្មយោធានៅនគរចម្ប៉ានៅពេលនោះព្រះបាទយសោវរ្ម័នទី2ដែលអ្នកប្រវត្តិវិទូសន្និដ្ឋានថាអាចជាបងប្អូនប្រុសជាដូនមួយរបស់ជ័យវរធនបានឡើងគ្រងរាជបន្តជ័យវរធនក៏បន្តបេសកកម្មយោធារបស់ខ្លួននៅនគរចម្ប៉ាដោយមិនមានចិត្តច្រណែនចង់ដណ្ដើមរាជសម្បត្តិទេបើទោះបីជាខ្លួនជាបុត្ររបស់ព្រះមហាក្សត្រដែលមានបុព្វសិទ្ធិនិងមានសមត្ថភាពដឹកនាំល្អក៏ដោយក្នុងពេលបំពេញកាតព្វកិច្ចនៅក្រៅប្រទេសជ័យវរធនទទួលព័ត៌មានថាមានការប៉ុនប៉ងជ្រៀតរីកមួយនៅក្នុងនគរនាឆ្នាំ1166ជ័យវរធនបានសម្រេចវិលត្រឡប់ចូលនគរវិញដើម្បីជួយការពាររាជបល្ល័ង្ករបស់ព្រះបាទយសោវរ្ម័នទី2ក៏ប៉ុន្តែជ័យវរធនមកយឺតពេលទៅហើយការជ្រៀតរីករបស់មន្ត្រីជាន់ខ្ពស់ក្នុងវាំងក្រុងអង្គរទទួលបានជោគជ័យហើយមហាក្សត្រថ្មីដែលប្រវត្តិវិទូចាត់ទុកជាក្សត្រជ្រៀតរីកបានឡើងសោយរាជរួចហើយដោយប្រកាសព្រះនាមថាព្រះបាទត្រិភូវនាទិត្យវរ្ម័នជ័យវរធនមិនបានដឹកនាំចលនាបះបោរដណ្ដើមរាជពីព្រះបាទត្រិភូវនាទិត្យវរ្ម័ននោះទេបើទោះបីខ្លួនជាអង្គក្សត្រដែលមានសិទ្ធិត្រូវគ្រងរាជបន្តនិងមានយោធាដែលព្រះអង្គធ្លាប់ដឹកនាំគ្រប់គ្រងព្រះអង្គក៏ដោយពេលនោះជ័យវរធនមានអាយុ44ឆ្នាំហើយព្រះអង្គសុខចិត្តនៅរស់ក្នុងសភាពស្ងៀមស្ងាត់នៅស្រុកកំពង់ស្វាយសំងំរៀនសូត្រដោយមិនបង្កការរំខានដល់ការគ្រប់គ្រងព្រះនគរឡើយ
ជាងការដណ្ដើមរាជបល្ល័ង្កនិងការខ្លាយខ្លួនជាព្រះរាជានៅឆ្នាំ 1614មានការឈ្លានពានមួយពីនគរចម្ប៉ាមកលើនគរខ្មែរដោយទ័ពចាមបានធ្វើការវាយលុកក្រុងអង្គរតាមផ្លូវទឹកដោយមានការជួយនាំផ្លូវពីឈ្មួញចិនម្នាក់ដែលធ្លាប់រកស៊ីចិញ្ចូវនគរខ្មែរតាមផ្លូវទឹកទ័ពជើងទឹកចាមចូលតាមដងទន្លេមេគង្គរួចហើយវាយតាមដៃបឹងទន្លេសាបនិងវាយសម្រុកចូលក្រុងអង្គរទ័ពចាមវាយបែកក្រុងអង្គរហើយក៏សម្លាប់ព្រះបាទត្រីភូវនា
ប់ចាមវិលុកក្រុងអង្គរចាប់តាំងពីឆ្នាំ1177នៃគ្រិស្តសករាជនគរខ្មែរជាពិសេសរាជធានីអង្គរស្ថិតក្រោមការគ្រប់គ្រងរបស់នគរចម្ប៉ាដោយការរំដោះជាតិពីសត្រូវឈ្លានពានដង្ហោយហៅជ័យវរធនដែលធ្លាប់មានបទពិសោធន៍ដឹកនាំកងទ័ពនិងស្គាល់អំពីយុទ្ធសាស្ត្រយោធារបស់ចាមបានចេញមុខដឹកនាំចលនាតស៊ូរំដោះជាតិចេញពីការគ្រប់គ្រងរបស់នគរចម្ប៉ាក្នុងរយៈពេល4ឆ្នាំការតស៊ូរំដោះជាតិទទួលបានជោគជ័យយ៉ាងធំធេងវាកំចាត់សត្រូវឈ្លានពានចាមបណ្ដេញចេញអស់ពីនគរនៅឆ្នាំ1181ហើយព្រះអង្គក៏ទទួលយកតួនាទីនៃកាតព្វកិច្ចដឹកនាំនគរចាប់តាំងពីពេលនោះមកដោយទទួលយកព្រះនាមជាព្រះបាទជ័យវរ្ម័នទី7ជាមួយក្តីស្រមៃដ៏ធំធេងក្នុងការកសាងនិងពង្រីកអាណាចក្រខ្មែរយើងអាចរៀនសូត្រពីស្មារតីរបស់ជ័យវរធនបានថាក្នុងស្មារតីជាអ្នកដឹកនាំយើងត្រូវតម្កល់ផលប្រយោជន៍រួមរបស់ស្ថាប័នអង្គការសមាគមឬក្រុមហ៊ុនជាធំជាចម្បងដោយមិនត្រូវយកផលប្រយោជន៍បុគ្គលយើងឬរឿងបុគ្គលយើងជាបញ្ហាធំដែលអាចបង្កជាចំនួនដល់ក្រុមការងារដែលធ្វើឲ្យខូចប្រយោជន៍ធំដល់ស្ថាប័នអង្គការសមាគមឬក្រុមហ៊ុនឡើយអ្នកដឹកនាំត្រូវមានស្មារតីជាអ្នកលះបង់ខ្ពស់ជាងគេច្រើនជាងគេដើម្បីផ្ដល់សេចក្តីសុខនិងភាពរីចម្រើនដល់អ្នកដទៃដល់សហការីរបស់ខ្លួន2ការកសាងនិងការការពារជាតិជាកាតព្វកិច្ចរបស់អ្នកដឹកនាំប្រទេសក្រោយពីរំដោះជាតិបានជោគជ័យព្រះបាទជ័យវរ្ម័នទី7បានរៀបចំទស្សនវិស័យកសាងជាតិឡើងវិញចលនានិងជំរុញធម្មពលប្រជាជាតិខ្មែរឲ្យរស់រវើកឡើងព្រះអង្គបានលើករាជធានីពីអង្គរតូចដែលមានប្រាសាទអង្គរវត្តនៅកណ្ដាលមកអង្គរធំដែលមានផ្ទៃដីធំទូលាយជាងនិងងាយស្រួលរៀបចំប្រព័ន្ធការពារបានរឹងមាំជាងអង្គរធំមានផ្ទៃដីទំហំ3គីឡូម៉ែត្រគុណនឹង3គីឡូម៉ែត្រឬ9គីឡូម៉ែត្រការ៉េហ៊ុំព័ទ្ធដោយកំពែងដ៏រឹងមាំធ្វើពីថ្មបាយក្រៀមយ៉ាងក្រាស់ខ្មឹកដែលមានកម្ពស់រហូតដល់8ម៉ែត្របន្ថែមពីកំពែងដ៏រឹងមាំមានការកសាងប្រឡាយប្រវែង3គីឡូម៉ែត្រនិងទទឹង100ម៉ែត្រជម្រៅជាង6ម៉ែត្រកសិនទឹកឬគូទឹកនេះហូរភ្ជាប់ទៅស្រះទឹកដ៏ធំមួយឈ្មោះបឹងធំដែលមានបណ្ដោយប្រវែង400ម៉ែត្រនិងទទឹង200ម៉ែត្រនៅក្នុងរាជធានីមានការរៀបចំប្រព័ន្ធទឹកខ្វាត់ខ្វែងដោយទាញទឹកតាមទ្វារទឹកពីកសិនទឹកផ្នែកខាងកើតឈៀងខាងជើងមកប្រើប្រាស់និងស្រោចស្រពការដាំដុះក្នុងរាជធានីហើយបង្ហូរទឹកចេញវិញក្រោយប្រើប្រាស់រួចតាមទ្វារទឹកទៅកសិនទឹកទិសខាងត្បូងឈៀងខាងលិចនៅតាមកំពែងមានការសង់ខ្លោងទ្វារធំចំនួន5ដែលខ្លោងទ្វារចំនួន4ស្ថិតនៅចំកណ្ដាលនៃកំពែងទិសទាំង4ហើយខ្លោងទ្វារទី5ជាខ្លោងទ្វារជ័យស្ថិតនៅចម្ងាយ500ម៉ែត្រពីខ្លោងទ្វារទិសខាងកើតងាកទៅទិសខាងត្បូងខ្លោងទ្វារនីមួយៗមានកម្ពស់23ម៉ែត្រសម្រាប់សម្រួលត្រួតពិនិត្យនិងការពារការចិញ្ចូលរាជធានីអង្គរធំការកសាងកំពែងដ៏ក្រាស់ខ្មឹកគូទឹកដ៏ធំនិងជ្រៅរួមជាមួយខ្លោងទ្វារដ៏ធំខ្ពស់គឺជាយុទ្ធសាស្ត្រឆ្លៀវវៃរបស់ព្រះបាទជ័យវរ្ម័នទី7សម្រាប់ការពាររាជធានីពីការវាយលុកផ្សេងៗរបស់សត្រូវក្រៅពីនេះព្រះអង្គក៏យកចិត្តទុកដាក់ពង្រឹងកងទ័ពដើម្បីការពារនគរពីការយាយីផ្សេងៗក៏ដូចជារក្សាសន្តិសុខជូនប្រជារាស្ត្រទូទៅបើអ្នកពិនិត្យមើលរូបចម្លាក់តាមថែវផ្នែកខាងត្បូងនៃប្រាសាទបាយ័នអ្នកនឹងឃើញចម្លាក់អំពីការវឹកហាត់របស់ទាហានខ្មែរដែលជាវិធីសាស្ត្រនៃការពង្រឹងសមត្ថភាពរបស់កងទ័ពដើម្បីការពារនគរនៅក្នុងទស្សនវិស័យកសាងជាតិព្រះបាទជ័យវរ្ម័នទី7ក៏បានធ្វើការកសាងផ្លូវជាតិធំៗចំនួន5ខ្សែ
ដែលតបភ្ជាប់រាជធានីអង្គរទៅតំបន់ផ្សេងផ្សេងរួមមានការតបភ្ជាប់ទៅក្រុងពីជ័យនៅនគរចម្ប៉ានគររាជប្រទេសថៃបច្ចុប្បន្ននិងតំបន់សំខាន់សំខាន់ដទៃទៀតក្នុងអាណាចក្រដើម្បីសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋការដោះដូរទំនិញក្នុងប្រទេសនិងការធ្វើពាណិជ្ជកម្មជាមួយបរទេសក៏ដូចជាសម្រាប់ការចល័តទ័ពធ្វើសឹកសង្គ្រាម គេនៅសម្គាល់ដាននៃផ្លូវជាតិទាំងនោះបានដូចជាស្ពានកំពង់ក្តីនិងផ្លូវចូលប្រាសាទពីម៉ៃនៅក្នុងប្រទេសថៃនាពេលបច្ចុប្បន្នជាដើមបើអ្នកធ្វើដំណើរតាមផ្លូវទៅសៀមរាបនិងបន្ទាយមានជ័យអ្នកនឹងសង្កេតឃើញដានស្ពានបុរាណតូចៗជាច្រើនទៀតដែលជាទឹកតាំងនៃផ្លូវជាតិដែលសាងសង់នៅសម័យអង្គរសិលាចារឹកមួយក្នុងសម័យព្រះបាទជ័យវរ្ម័នទី7បានចារថាទុករបស់រាជជាទុករបស់ក្សត្រ ការនេះឆ្លុះបញ្ចាំងថាព្រះបាទជ័យវរ្ម័នទី7ក្នុងនាមជាអ្នកដឹកនាំជាតិបានយកចិត្តទុកដាក់ដល់សុខុមាលភាពរបស់ប្រជានុរាស្ត្រជារឿងធំចម្បងមួយតើព្រះអង្គបានធ្វើអ្វីខ្លះចំពោះរឿងនេះសិលាចារឹកប្រាសាទព្រះខ័នចារឆ្លាក់អំពីសាលាសំណាក់ចំនួន 57ដែលបានសាងសង់តាមផ្លូវជាតិពីរាជធានីអង្គរទៅកាន់ក្រុងពីជ័យនៃនគរចម្ប៉ាដែលមានគម្លាតពីគ្នា 12 ទៅ 18 គីឡូម៉ែត្រ ដើម្បីជួយផ្ដល់កន្លែងសម្រាកដល់ប្រជាពលរដ្ឋដែលធ្វើដំណើរផ្លូវឆ្ងាយយោងតាមឯកសារប្រវត្តិសាស្ត្រតាមផ្លូវជាតិឆ្ងាយៗទាំង 5 ខ្សែមានការសាងសង់សាលាសំណាក់ចំនួន 129 នៅសម័យព្រះបាទជ័យវរ្ម័នទី 7 បើអ្នកបានទៅទស្សនាប្រាសាទបាយ័នអ្នកនឹងពិនិត្យឃើញផ្ទាំងចម្លាក់គួរឲ្យចាប់អារម្មណ៍មួយដែលស្ថិតនៅថែវខាងក្រៅផ្នែកខាងត្បូងចំហៀងខាងកើតគឺមានការឆ្លាក់បង្ហាញអំពីស្ត្រីកំពុងសម្រាលកូនក្នុងមន្ទីរពេទ្យ អ្នកប្រវត្តិវិទូបានសិក្សាដឹងថានៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7មានការសាងសង់មន្ទីរពេទ្យចំនួន 102 សម្រាប់ពិនិត្យព្យាបាលជំងឺដល់ប្រជាពលរដ្ឋយោងតាមសិលាចារឹកនៅប្រាសាទតាព្រំនិងជ័យហ្វុងក្បែរក្រុងវៀងចន្ទប្រទេសឡាវមានការកត់សម្គាល់យ៉ាងក្បោះក្បាយអំពីរបៀបចាត់ចែងគ្រប់គ្រងនិងផ្គត់ផ្គង់ក្នុងមន្ទីរពេទ្យទាំងនោះថែមទាំងបរិយាយអំពីចំណាយនិងឈ្មោះថ្នាំសង្កូវផងដែរ ព្រះបាទជ័យវរ្ម័នទី7បានបំពេញកាតព្វកិច្ចជាអ្នកដឹកនាំជាតិដោយបង្កើតទស្សនវិស័យការពារនិងកសាងជាតិព្រមទាំងរៀបចំផែនការនិងធ្វើសកម្មភាពដើម្បីសម្រេចសេចក្តីស្រមៃដ៏ធំធេងនោះដែលធ្វើឲ្យប្រទេសជាតិរីកលូតលាស់ខ្លាំងពូកែសម្បូរសប្បាយនិងប្រជារាស្រ្តនៅមានក្តីសុខនិងសុវត្ថិភាពល្អបានយល់អំពីកាតព្វកិច្ចរបស់ព្រះបាទជ័យវរ្ម័នទី7ក្នុងការការពារនិងការកសាងជាតិយើងអាចរៀនសូត្របានថា ក្នុងទួនាទីជាអ្នកដឹកនាំមិនថាយើងដឹកនាំគ្រួសារស្ថាប័នអង្គការសមាគមឬក្រុមហ៊ុនយើងមានកាតព្វកិច្ចត្រូវបំពេញធ្វើយ៉ាងណាការពារនិងកសាងគ្រួសារយើងឲ្យរស់នៅបានសុខមានសុភមង្គលនិងមានភាពរីកចម្រើនក្នុងនាមជាអ្នកដឹកនាំស្ថាប័នអង្គការឬក្រុមហ៊ុនអ្នកត្រូវយកចិត្តទុកដាក់បង្កើតនិងពង្រឹងគោលការណ៍នីតិវិធីនិងវិន័យដើម្បីធានាការពារដំណើរការប្រព្រឹត្តទៅរបស់ស្ថាប័ន អង្គការសមាគមឬក្រុមហ៊ុនឲ្យបានល្អអ្នកត្រូវយកចិត្តទុកដាក់កសាងសមត្ថភាពបុគ្គលិកកម្មករសហការីដោយមានកម្មវិធីបណ្ដុះបណ្ដាលនិងផ្ដល់ភាពជាគំរូនៃការបំពេញការងារល្អអ្នកត្រូវកសាងផែនការយុទ្ធសាស្ត្រនិងរៀបចំផែនការប្រតិបត្តិដើម្បីផ្ដល់ទិសដៅនិងផែនការច្បាស់លាស់ដល់សហការីដែលកំពុងធ្វើដំណើរជាមួយអ្នកសហការីអ្នកត្រូវការកម្លាំងជំរុញចិត្តដែលកើតចេញពីផែនការយុទ្ធសាស្ត្រ ដែលការសម្រេចគោលដៅនៃផែនការនោះគឺជាក្តីស្រមៃរួមសម្រាប់ចលនាធម្មពលក្រុមការងារទាំងមូល 3. ការដឹងគុណជាគុណធម៌នៃអ្នកដឹកនាំក្រៅពីការកសាងរាជធានីអង្គរធំផ្លូវជាតិមន្ទីរពេទ្យសាលាសំណាក់បណ្ណាល័យសាលារៀនប្រព័ន្ធទឹកសម្រាប់ប្រើប្រាស់និងស្រោចស្រពដំណាំព្រះបាទជ័យវរ្ម័នទី 7 ក៏បានយកចិត្តទុកដាក់កសាងប្រាសាទជាច្រើនដើម្បីឧទ្ទិសនិងរំលឹកដឹងគុណដល់មាតាបិតាគ្រូបាទឈៀង និងបុព្វបុរសដែលមានគុណបំណាច់ចំពោះជាតិមាតុភូមិព្រះអង្គបានកសាងប្រាសាទតាព្រំដើម្បីឧទ្ទិសដល់គុណដល់មាតារបស់ព្រះអង្គគឺម្ចាស់សត្រីជ័យរាជចូឌាមនីបច្ចុប្បន្នប្រាសាទតាព្រំបានក្លាយជាប្រាសាទប្រណិតមួយទាក់ទាញចំណាប់អារម្មណ៍របស់ទេសចរមកទស្សនាតំបន់អង្គរដោយសារតែភាពស្រស់ស្អាតនៃប្រាសាទបូកផ្សំនឹងដើមឈើធំៗដុះលីលំជាមួយថ្មប្រាសាទគួរជាទីមនោរម្យយោងតាមឯកសារប្រវត្តិសាស្ត្រ ប្រាសាទតាព្រំចាប់ផ្ដើមសាងសង់នៅចុងសតវត្សរ៍ទី 12គឺនៅឆ្នាំ1685 5ឆ្នាំក្រោយការឡើងគ្រងរាជរបស់ព្រះអង្គប្រាសាទតាព្រំមានកំពែងព័ទ្ធជុំវិញដែលបណ្ដោយពីកើតទៅលិចមានប្រវែង1គីឡូម៉ែត្រនិងទទឹងពីជើងទៅត្បូងមានប្រវែង650ម៉ែត្រ
សិលាចារឹកក្នុងប្រាសាទបរិយាយថាសម័យកាលនោះមានមនុស្សរស់នៅក្នុងបរិវេណប្រាសាទចំនួន 12,640 នាក់នៅឆ្នាំ1191គឺ10ឆ្នាំក្រោយពីរំដោះជាតិបានជោគជ័យពីការឈ្លានពានរបស់ចាមព្រះបាទជ័យវរ្ម័នទី7បានដាក់ផែនការនឹងចាប់ផ្ដើមសាងសង់ប្រាសាទព្រះខ័នដើម្បីឧទ្ទិសរំលឹកគុណដល់ព្រះបិតារបស់ព្រះអង្គគឺព្រះបាទធរណិន្ទ្រវរ្ម័នទី2ប្រាសាទព្រះខ័នមានផ្ទៃដីសរុប56ហិកតាបណ្ដោយ800ម៉ែត្រគុណនឹងទទឹង700ម៉ែត្រដែលរួមមានផ្ទៃប្រាសាទកំពែងនិងបារាយទឹកព័ទ្ធជុំវិញនៅលើផ្ទៃចន្លោះកំពែងនិងបារាយទឹកមានស្រះទឹកចំនួន5គេបានដឹងថាប្រាសាទព្រះខ័នមិនត្រឹមតែជាប្រាសាទសម្រាប់គោរពបូជាទេតែជាសកលវិទ្យាល័យដ៏ធំមួយដែលមានសាស្ត្រាចារ្យស្នាក់នៅចំនួន 1,000 នាក់ក្រៅពីនោះមានប្រាសាទជាច្រើនទៀតដូចជាប្រាសាទបន្ទាយឆ្មារនៅខេត្តបន្ទាយមានជ័យប្រាសាទតាសោមប្រាសាទតនីនាគពន់តាព្រំបទីភ្នំបាណន់ដែលបានកសាងឡើងដើម្បីឧទ្ទិសដល់អ្នកមានគុណបំណាច់ចំពោះជាតិការកសាងប្រាសាទដើម្បីឧទ្ទិសរំលឹកគុណដល់បុព្វបុរសនិងបុព្វការីជនដែលជាទឹកចិត្តរបស់ព្រះបាទជ័យវរ្ម័នទី7បញ្ជាក់ថាព្រះអង្គប្រកាន់យកគុណធម៌នៃការដឹងគុណដែលជាគុណធម៌មួយដ៏ល្អប្រពៃនៃអ្នកដឹកនាំដែលគុណធម៌នេះនាំមកនូវស្មារតីបង្រួបបង្រួមជាតិដោយតាមរយៈគុណធម៌នេះវាធ្វើឲ្យមានការពេញចិត្តគាំទ្ររបស់បងប្អូនកូនចៅផៅសន្តាននៃអ្នកដែលបានបូជាលះបង់ដើម្បីជាតិមាតុភូមិដែលពួកគេបានឃើញអ្នកដឹកនាំផ្ដល់តម្លៃដល់បុព្វការីជនរបស់ពួកគេគុណធម៌ដ៏ល្អប្រពៃនេះក៏ទទួលបានការគាំទ្រពីមហាជនហើយក៏ជំរុញចិត្តមន្ត្រីនិងប្រជាពលរដ្ឋឲ្យមានស្មារតីលះបង់ដើម្បីជាតិពីព្រោះគេដឹងថាគឺនឹងទទួលបានការដឹងគុណពីអ្នកដឹកនាំជាតិមកចំពោះការលះបង់របស់គេវិញនេះជាមេរៀនដ៏ល្អសម្រាប់អ្នកដឹកនាំទាំងឡាយរួមទាំងអ្នកដឹកនាំអង្គការសមាគមក្រុមហ៊ុនឬស្ថាប័នផ្សេងផ្សេងដែលគួរយកតម្រាប់តាមក្នុងការសម្ដែងការដឹងគុណដល់បុគ្គលិកកម្មករឬសហការីដែលបំពេញការងារបានល្អដោយផ្ដល់ជារង្វាន់លើកទឹកចិត្តជាទម្រង់ផ្សេងផ្សេងដូចជាប័ណ្ណសរសើរប្រាក់បន្ថែមការកោតសរសើរលើកទឹកចិត្តមេដាយកិត្តិយសលក្ខនិងលក្ខកាយវិការសម្ដែងការដឹងគុណរបស់អ្នកដឹកនាំគឺជាកម្លាំងជំរុញចិត្តដ៏ល្អប្រពៃដល់សហការីឲ្យខិតខំបំពេញការងារបន្ថែមទៀតដោយពុំខ្លាចនឿយហត់ទី4បើកចិត្តទូលាយដើម្បីបង្រួបបង្រួមជាមួយនឹងការកសាងរាជធានីថ្មីនៅអង្គរធំព្រះបាទជ័យវរ្ម័នទី7បានកសាងប្រាសាទគួរឲ្យស្ញប់ស្ញែងមួយនៅចំកណ្ដាលបរិវេណរាជធានីគឺប្រាសាទបាយ័នប្រាសាទបាយ័នមើលទៅហាក់សម្ដែងមហិទ្ធិឫទ្ធិដ៏ខ្លាំងពូកែនៃអាណាចក្រខ្មែរសម័យអង្គរតួប្រាសាទទាំងមូលមានទំហំដែលមានបណ្ដោយ156ម៉ែត្រគុណនឹងទទឹង141ម៉ែត្រហើយប្រាសាទផ្នែកខាងក្នុងមានទំហំបណ្ដោយ80ម៉ែត្រគុណនឹងទទឹង70ម៉ែត្រប្រាសាទបាយ័នមានកំពូលសរុប54ដែលអមដោយចម្លាក់រូបព្រហ្មមុខ4ញញឹមក្នុងសភាពស្ងប់ស្ងាត់និងរាក់ទាក់ចំនួន216ដែលជាតំណាងព្រះភ័ក្ត្រអវៈលោកេស្វរៈអ្នកជំនាញបុរាណវិទ្យាមួយចំនួនថាកំពូលប្រាសាទមានចំនួនតែ49ទេហើយបច្ចុប្បន្ននេះយើងអាចទៅមើលឃើញនិងរាប់កំពូលប្រាសាទមានចំនួនតែ37តែប៉ុណ្ណោះតាមអ្នកបុរាណវិទ្យាប្រាសាទបាយ័នត្រូវបានគេចាប់ផ្ដើមកសាងឡើងនៅក្នុងឆ្នាំ1200គឺ9ឆ្នាំក្រោយពីការរំដោះជាតិចេញពីការគ្រប់គ្រងរបស់ចម្ប៉ានៅតាមថែវប្រាសាទមានការឆ្លាក់រូបរស់រវើកអំពីជីវភាពប្រចាំថ្ងៃនៅក្នុងសង្គមខ្មែរនាសម័យនោះដែលមានរូបសត្វផ្សេងផ្សេងរទេះគោការបរបាញ់ស្ត្រីចម្អិនម្ហូបអាហារការលក់ដូរនៅផ្សារស្ត្រីកំពុងសម្រាលកូនក្នុងមន្ទីរពេទ្យការភ្នាល់មន់ជុលការជួបប្រជុំជាមួយពាណិជ្ជករចិនកងទ័ពកំពុងវឹកហាត់ក៏ដូចជារូបចម្លាក់អំពីប្រវត្តិចម្បាំងជាមួយកងទ័ពចាមដែលបានមកលុកលុយឈ្លានពាននគរខ្មែរក៏ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺរូបចម្លាក់ផ្នែកខាងក្នុងនៃប្រាសាទបាយ័នមានរូបចម្លាក់តំណាងជំនឿសាសនាផ្សេងផ្សេងនៅជាមួយគ្នាគេសង្កេតឃើញមានរូបចម្លាក់ព្រះសិវៈព្រះវិស្ណុនិងទេវកថាដែលតំណាងឲ្យសាសនាព្រាហ្មណ៍ហើយក៏មានរូបព្រះពុទ្ធដែលតំណាងឲ្យព្រះពុទ្ធសាសនាបូករួមទាំងរូបអវតារផ្សេងផ្សេងដែលប្រជាពលរដ្ឋជឿគោរពតាមតំបន់ផងដែរយោងតាមឯកសារប្រវត្តិសាស្ត្រជាច្រើនបានបញ្ជាក់ថាព្រះបាទជ័យវរ្ម័នទី7ជាអ្នកគោរពប្រតិបត្តិសាសនាព្រះពុទ្ធដ៏ខ្ជាប់ខ្លួនហើយព្រះមហេសីព្រះអង្គគឺព្រះនាងឥន្ទ្រទេវីនិងព្រះនាងជ័យរាជទេវីគឺជាអ្នកគោរពព្រះពុទ្ធសាសនាដ៏មាំមួនមួយដែរសាសនាព្រះពុទ្ធដែលគេជឿគោរពក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7
គឺជាទម្រង់ព្រះពុទ្ធសាសនាបែបមហាយានរូបសំណាកព្រះអង្គដែលអង្គុយសមាធិក៏បញ្ជាក់យ៉ាងច្បាស់ផងដែរថាព្រះអង្គជាអ្នកគ្រប់ប្រតិបត្តិព្រះពុទ្ធសាសនាបើទោះបីជាព្រះអង្គជាអ្នកគ្រប់ព្រះពុទ្ធសាសនាក៏ដោយក៏ព្រះបាទជ័យវរ្ម័នទី7ក្នុងនាមជាអ្នកដឹកនាំជាតិមានទឹកចិត្តបើកទូលាយដល់ជំនឿសាសនាផ្សេងៗដែលនេះជាស្មារតីអ្នកដឹកនាំដែលមានទស្សនវិស័យបង្រួបបង្រួមជាតិដោយព្រះអង្គចេះប្រើប្រាស់ក្
room knee than by call sang chit mui, die clang, rung warm, nung tight no. Tuck jet back to leech and pushum noob same sank nini, Prakotna, ban chuik at Montoychum Lusasna, the eye bunko chikarum can't same saying dog kai car call sang chit, got do chia sonny sock nuns what the people about Prichipo rot knonoko. Knong nim chinet the norm knongs at ban on casma cum rikrom hun. Jung Trurian sold Peter jet back to leeny, Jumpukum net your bulb same sank knee. ចំនួនខុសគ្នានឹងត្រូវចេះសំយោគភាពខុសគ្នានេះឲ្យคล้ายជាធម្មពលរួមក្នុងការងារក្រុមដើម្បីបង្កើតគំនិតសំយោគថ្មីនិងសមិទ្ធផលថ្មីៗដើម្បីជាប្រយោជន៍នៃភាពរីចម្រើនដល់ក្រុមនិងការងារការបើកចិត្តឲ្យទូលាយនេះក៏មានសារៈប្រយោជន៍ផងដែរដល់ការកសាងភាពសុខដុមក្នុងក្រុមការងារនិងវិបុលភាពនៃស្ថាប័នអង្គការសមាគមឬក្រុមហ៊ុនដែលយើងដឹកនាំ5ឬយកអ្នកចេះមកនៅក្បែរខ្លួន ឯកសារប្រវត្តិសាស្ត្រអំពីអាណាចក្រខ្មែរជាពិសេសអំពីព្រះបាទជ័យវរ្ម័នទី7បានឲ្យដឹងថាភរិយាទី1របស់ព្រះអង្គគឺព្រះនាងជ័យរាជទេវីបានសគត់ដោយសារជំងឺក្រោយមកព្រះអង្គក៏រៀបអភិសេកជាមួយព្រះនាងឥន្ទ្រទេវីដែលត្រូវជាបងស្រីបង្កើតរបស់ព្រះនាងជ័យរាជទេវីដែលប្រវត្តិវិទូជាច្រើនជឿថាព្រះនាងឥន្ទ្រទេវីគឺជាស្ត្រីអ្នកចេះដឹងជ្រៅជ្រះម្នាក់កាលសម័យនោះការនេះសបញ្ជាក់ថាព្រះបាទជ័យវរ្ម័នទី7 ធ្វើការសម្រេចយកស្ត្រីចេះដឹងជ្រៅជ្រះមកនៅគៀកខ្លួនព្រះអង្គដើម្បីជួយផ្ដល់គំនិតយោបល់ក្នុងកិច្ចការដឹកនាំជាតិជាជាងការឲ្យតម្លៃនិងជ្រើសរើសយកស្ត្រីក្មេងមានរូបឆោមលោមពណ៌ស្រស់ឆើតឆាយមកធ្វើជាមហេសីសិលាចារឹកបានបង្ហាញថាព្រះបាទជ័យវរ្ម័នទី7មានរាជគ្រូឬព្រាហ្មណ៍បរោហិតដ៏ខ្លាំងពូកែម្នាក់ដែលមាននាមថាជ័យកិរតិបណ្ឌិតក្រោយមកចៅប្រុសរបស់រាជគ្រូ ចៃកេរតេបណ្ឌិតបានកសាងប្រាសាទក្រវ៉ាន់ដើម្បីរំលឹកឧទ្ទិសដល់ជីតារបស់គេដែលជាអ្នកមានចំណេះដឹងជ្រៅជ្រះនិងបានខិតខំធ្វើការបម្រើជាតិក្នុងរាជការព្រះបាទជ័យវរ្ម័នទី7ការកសាងរាជធានីអង្គរធំដែលគិតលើតល្អន់អំពីយុទ្ធសាស្ត្រការពារដ៏ម៉ត់ចត់និងរឹងមាំជាមួយប្រព័ន្ធទឹកខ្វាត់ខ្វែងសម្រាប់ប្រើប្រាស់និងស្រោចស្រពការគ្រប់គ្រងនិងវឹកហាត់កងទ័ពដើម្បីការពារនិងពង្រីកអាណាចក្រ នឹងការកសាងហេដ្ឋារចនាសម្ព័ន្ធស្ពានថ្នល់មន្ទីរពេទ្យសាលាដំណាក់ក៏ដូចជាប្រាង្គប្រាសាទធំៗជាច្រើនអាចឲ្យយើងឆ្លុះបញ្ចាំងបានថាព្រះបាទជ័យវរ្ម័នទី7មានទេពកោសលខ្ពស់ក្នុងការចេះរឹសនិងប្រើមនុស្សដែលមានសមត្ថភាពឲ្យមកធ្វើការជាមួយព្រះអង្គព្រមទាំងឲ្យចេះធ្វើការជាក្រុមសហការរួមគ្នាបានល្អដើម្បីកសាងសមិទ្ធផលធំៗជាច្រើនចំពោះជាតិយើងបានដឹងហើយថារាល់សមិទ្ធផលធំធេងទាំងឡាយ មិនអាចសម្រេចឡើងបានដោយការងាររបស់មនុស្សម្នាក់ទេវាត្រូវការមនុស្សជាច្រើនដែលមានសមត្ថភាពចេះធ្វើការរួមគ្នាហើយត្រូវមានអ្នកដឹកនាំដែលយល់ដឹងអំពីសារៈសំខាន់នៃការបំពេញការងារជាក្រុមប្រវត្តិវិទូក៏ដូចជាសាលាចារឹកបានបញ្ជាក់ថាព្រះបាទជ័យវរ្ម័នទី7បានកសាងបានបណ្ដុះបណ្ដាលបង្ហាត់បង្រៀនយុវស័ក្តិចាមមួយអង្គដែលមាននាមថាជ័យវិជ្ជានន្ទដែលជាមនុស្សមានទេពកោសលផ្នែកយោធាក្រោយមក ព្រះអង្គបានប្រើជ័យវិជ្ជានន្ទឲ្យជួយបង្ក្រាបការបះបោរនៅក្នុងយុទ្ធនាការយោធាពង្រីកអាណាចក្រដោយវាយកនគរចម្ប៉ាជាចំណុះដីជោគជ័យនៅឆ្នាំ1190តាមព័ត៌មានដែលបានរៀបរាប់ខាងលើយើងអាចសន្និដ្ឋានបានថាព្រះបាទជ័យវរ្ម័នទី7ជាអ្នកដឹកនាំដែលស្រឡាញ់ចូលចិត្តគោរពអ្នកចេះដឹងបើទោះបីជាអ្នកមានចំណេះដឹងទាំងនោះមានជំនឿសាសនាខុសពីព្រះអង្គក៏ដោយព្រះអង្គចេះផ្ដល់តម្លៃ នឹងរឹសមនុស្សមានសមត្ថភាពឲ្យមកនៅក្បែរខ្លួនដើម្បីជួយផ្ដល់យោបល់និងបំពេញកិច្ចការកសាងនិងការពារជាតិបន្ថែមពីនោះព្រះអង្គក៏មានទេពកោសលធ្វើឲ្យមនុស្សចេះដឹងជាច្រើនចេះធ្វើការរួមគ្នាជាក្រុមដើម្បីកសាងសមិទ្ធផលធំធំក្នុងការការពារនិងកសាងអាណាចក្រក្នុងនាមជាអ្នកដឹកនាំនេះជាមេរៀនដ៏ល្អសម្រាប់អ្នកបើអ្នកចង់ឲ្យអង្គការសមាគមឬក្រុមហ៊ុនមានដំណើរការនិងរីកលូតលាស់ទៅមុខល្អ
អ្នកត្រូវចេះមើលនិងជ្រើសរើសមនុស្សមានសមត្ថភាពពិតប្រាកដមកនៅក្បែរខ្លួនហើយបង្កលក្ខណៈឲ្យអ្នកចេះដឹងបញ្ចេញសមត្ថភាពបំពេញការងារដោយមិនភ័យខ្លាចឬច្រណែនចំពោះសមត្ថភាពរបស់គេបន្ថែមពីនេះអ្នកដឹកនាំត្រូវបង្កើតបរិយាកាសអំណោយផលនិងជំរុញឲ្យអ្នកចេះដឹងជាច្រើនចេះធ្វើការសហការគ្នាជាក្រុមឲ្យបានល្អដើម្បីកសាងសមិទ្ធផលសំខាន់ៗរួមគ្នា 6. ធ្វើចិត្តឲ្យស្ងប់ដើម្បីបណ្ដោះបញ្ញាបើអ្នកបានទៅទស្សនាសារមន្ទីរជាតិទីក្រុងភ្នំពេញអ្នកនឹងឃើញរូបសំណាកព្រះបាទជ័យវរ្ម័នទី7អង្គុយបែបសមាធិដែលស្ថិតនៅក្នុងផ្នែកខាងលិចនៃសារមន្ទីរជាតិតាមព័ត៌មានរូបភាពពីអ្នកបានទៅទស្សនាសារមន្ទីរមួយនៅប្រទេសថៃនិងប្រទេសឡាវក៏មានរូបសំណាកព្រះបាទជ័យវរ្ម័នទី7នៅទីនោះដែរដែលរូបសំណាករបស់ព្រះអង្គមានភិនភាអង្គុយបែបសមាធិក៏ប៉ុន្តែយោងតាមរបកគំហើញថ
ហើយក៏ទទួលស្គាល់ផងដែរថាមានរូបសំណាកមួយចំនួនកំពុងអង្គុយសមាធិពិតប្រាកដមែនយ៉ាងណាក៏ដោយយើងបានដឹងថាព្រះបាទជ័យវរ្ម័នទី7គឺជាក្សត្រដែលកាន់ព្រះពុទ្ធសាសនាដ៏ខ្ជាប់ខ្ជួនម្នាក់ហើយសមាធិគឺជាការបង្រៀនរបស់ព្រះពុទ្ធក្នុងការប្រតិបត្តិដើម្បីធ្វើឲ្យចិត្តស្ងប់ជ្រះថ្លានិងបរិសុទ្ធព្រមទាំងធ្វើឲ្យបញ្ញាដោះកានឡើងអ្នកវិទ្យាសាស្ត្របច្ចុប្បន្នកាន់តែច្រើនបានទទួលស្គាល់អំពី
ការមានរូបសំណាកព្រះអង្គអង្គុយសមាធិឆ្លុះបញ្ចាំងថាព្រះអង្គបានប្រតិបត្តិធម៌សមាធិបានខ្ជាប់ខ្ជួនពីព្រោះព្រះអង្គទទួលបានបទពិសោធន៍ល្អប្រសើរចេញពីការប្រតិបត្តិធម៌សមាធិហើយព្រះអង្គចង់ផ្សព្វផ្សាយបង្រៀនដល់អ្នកដទៃឲ្យបានយល់ដឹងជាសារៈប្រយោជន៍នៃការប្រតិបត្តិសមាធិនេះដើម្បីធ្វើឲ្យចិត្តស្ងប់ជ្រះថ្លាភ្លឺស្វាងដើម្បីបំពេញកិច្ចជាអ្នកដឹកនាំប្រកបដោយបញ្ញាឆ្លាតវៃនិងប្រសិទ្ធ
ប្រវត្តិសាស្ត្របានឯងដឹងថាមួយឆ្នាំក្រោយការរំដោះប្រទេសពីការគ្រប់គ្រងរបស់នគរចម្ប៉ាមានការបះបោរមួយបានកើតឡើងនៅតំបន់ម៉ាលីយ៉ង់បាត់ដំបងបច្ចុប្បន្នពេលនោះព្រះបាទជ័យវរ្ម័នទី7បានបញ្ជូនកងទ័ពភ្លាមៗដើម្បីបង្ក្រាបចលនាបះបោរកំឲ្យរីកធំធាត់ដែលអាចបង្កទៅជាសង្គ្រាមស៊ីវិលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសុវត្ថិភាពប្រជារាស្ត្រនិងការរំខានផ្សេងៗដល់កិច្ចការកសាងនិងការពារជាតិ ក្រោយបង្ក្រាបការបះបោរបានជោគជ័យទើបព្រះអង្គរៀបពិធីអភិសេកឡើងគ្រងរាជ្យជាព្រះមហាក្សត្រខ្មែរបើអ្នកបានដើរទស្សនារូបចម្លាក់នៅថៃខាងក្រៅផ្នែកខាងលិចជំហៀងខាងត្បូងប្រាសាទបាយ័នអ្នកនឹងឃើញមានការឆ្លាក់រៀបរាប់ពីសង្គ្រាមស៊ីវិលដែលចាប់ផ្ដើមជាមួយវិវាទផ្ទៃក្នុងរវាងកងទ័ពនិងកងទ័ពបង្កទៅជាការប្រយុទ្ធគ្នាបង្ហូរឈាមធ្វើឲ្យប្រជារាស្ត្របង្ខំចិត្តរត់ភៀសខ្លួនទាំងក្មេងទាំងចាស់ដោយ
nom chum non krai ta. Kana mien chum luk tay knong bong ko chi kola yok tung tung o. Tfu a mien ka bong ho chim ravin kmai nan kmai. Hai ri kmai nung rong tuk tung ching ki. Dochne net dak nom chit, tre mien katapaka bong ka ka pi. Nung bong krap, kum oi mien ka ba bao ru kola yok kat mien lang knong noko. The treasure prap a yach fain jolt a room come red na, act out on joke jolt ban. Hai room na, trim mien chet like nut, trebong krap. Rút đã tốt hơn thô, đảm bày bởi dõi xâm rạp chia tình mùl. Mày riêng bởi bọt xa này ca cực khổng là chạy chỉ tràn bàn bóng hành thả. Khổng ca đất nôm nô cổ. Tại miên cọng khờ khôi trong bóng co ca rầm khăn xem xinh, đại thư ở miên trở lại cho khổng xung cúng. Đảm bày bố kê miên ở ca chọc phần bì bởi chìa bỏ rọt, tiên dốc phò bởi dõi xem xinh, rứt có chiên tới trẻ rịch.